ាន់ចាប់ឯនៅសវឹង27នេះមកទៀតតែទាំង10នឹងមានអីឆ្ងល់បន្ថែមឯងនឹងមាននេះលោកចាស់កណាសូមឱកាសដូចថាយើងលៀបពាក់ក៏អាវអីថ្លៃមិនស្អាតគេមើលងាយអីអាហ្នឹងវាជាទោសៈហ្នឹងវាជាបច្ច័យដល់មាននេះណាលោកចាស់កន្លែងហ្នឹងទៀតទោសៈខ្លាចខ្មាស់គេដូចថាកន្លែងហ្នឹងកណាដូចកាត់អត់អត់ច្បាស់សោះដូចវិគីគេសួរបាញ់ហ្នឹងទៀតហើយកណាបានពិចារណាទៅថានេះរបៀបដូចទោសៈហ្នឹងវាជាបច្ច័យឲ្យមាននេះដែរគុណចាស់វាអាចណែទោសៈក៏ជាបច្ច័យដ៏មាននេះបានមាននេះក៏ជាបច្ច័យដ៏ទោសៈបានដែលយើងប្រៀបធៀបកណគេាអរគុណស្អាទតៀតស្អាតហ្នឹងជាមាននេះហើយហើយទៅដល់ឃើញគេសិតកស្ណអាាតស្អាតនៅឃើញអញហ៊ានចូលក្នុងរោងហ្នឹងត្រឡប់មកវិញភ័យខ្លាចកើតទោសៈដូចខ្ញុំកណ្ណាអីចឹងសុំសើសុំអីចឹងលោដូចថាគេមានពិធីអីចាំថ្ងៃសិលថ្ងៃអីហ្នឹងអត់ហ៊ានទៅក្បែរគេទេទៀនឥឡូវអាហ្នឹងមាននេះដែរគុណចានេះដែរតែយើងគិតធម្មតាទៅនឹងស្លៀកពាក់មកសមរម្យមិនមែនមានន័យថារៀនធម៌ឲ្យលែងពាក្យលែងស្លៀកពាក់មិនស្អាតទេអត់ទេមិនមែននេះទេគឺដោយលោកយាយវិសាខាយើងមើលសោតតាណាតែសួរអាវអ្នកពាក់រាល់ថ្ងៃស្មានស្មើតម្លៃលោកយាយវិសាខាគិតពីមាសគិតពីតម្លៃលុយក្នុងបច្ចុប្បន្នហ្នឹងអាវគាត់មួយរាប់លានដុល្លារហ្នឹងគិតពីមាសបច្ចុប្បន្នណាអាវគាត់មួយហ្នឹងលានដុល្លារគាត់ពាក់នឹងគាត់សតាតែគាត់មិនមែនពាក់ដើម្បីទៅបង្អួតគេទេគាត់នៅមានមាននេះប៉ុន្តែមិនមែនថារាល់ការពាក់របស់គាត់ជាការបង្អួតគេទេអានេះគឺជាអាវដែលទឹកចិត្តរបស់ពុកម្ដាយរៀបចំធ្វើរយៈពេលប្រហែលខែដូច3ខែ4ខែដូច4ខែណាណាជាទឹកចិត្តដែលម្ដាយឪពុកហើយជាបុណ្យរបស់គាត់អានិសង្សនៃការប្រគេនត្រៃចីវរហ្នឹងអានិសង្សបានអាវមហាលតាឧស្សាហ៍ហ្នឹងជាបុណ្យរបស់គាត់ផងហើយគាត់ពាក់ហើយទៅវត្តទៅអីក៏គាត់ពាក់ដែរឬមានរឿងភ្លេចអាវនៅវត្តហើយលក់អាវហ្នឹងទៅធ្វើវត្តពពពីរាមថ្វាយព្រះអង្គហ្នឹងដោយសារភ្លេចអាវមហាលតាឧស្សាហ៍ហ្នឹងអញ្ចឹងយើងកុំគិតថាពាក់ដើម្បីប្រៀបធៀបដើម្បីបង្អួតគេទៅគាត់ថាពាក់ដើម្បីសំរម្យចូលវត្តយើងពាក់បែបណាទៅចំណោមគេយើងពាក់បែបណាឲ្យសមរម្យក្នុងសង្គមទៅដោយមិនចាំបាច់ទៅខ្មាស់ទៅអៀនទេគាត់ថាសង្គមគេត្រូវការអញ្ចឹងបើយើងមិនពាក់អញ្ចឹងវាមិនសមឥឡូវហ្នឹងទៅចូលរោងការទៅស្លៀកពាក់សអីណាត្រូវមកសមរម្យអញ្ចឹងតែតែមិនមែនចាំបាច់ថាតើតើពាក់ត្រូវបង្អួតគេទេអញ្ចឹងណាបាទកណាអបគុណទៀនតើទៅញោមវលៈកណាទៀនថ្វាយគុំគុណម្ចាស់ទៀននិងញាតិធម៌ទាំងអស់គ្នាកណាមានសំណួរមួយចំពោះមេណះនឹងទៀនខ្ញុំកណាគិតអត់ដឹងថាជាមេណះឬក៏អត់ព្រោះអីដោយដែលជគុណមានសង្ឃដីកាមិញថាបើសិនណាយើងចូលជាពិធីអ្វីមួយយើងស្លៀកពាក់សមរម្យអញ្ចឹងខ្ញុំកណាធ្វើអញ្ចឹងបានទៀតតែនៅពេលដែលចូលទៅក្នុងចំណុំចំណោមនឹងទៅដល់ពេលឮសូរដូចថាចូលទៅមានមិត្តភ័ក្ដិដូចថាគេមានប្រដាប់ពាក់អីចឹងគ្រឿងអលង្ការអីចឹងគេពាក់ចឹងទៅគេអួតគ្នាអួត
អ្នកនេះមាននេះអ្នកនោះមាននោះចឹងខ្ញុំកណាដល់ពេលណាខ្ញុំកណាលឺចឹងខ្ញុំកណាដើរចេញទៅជគុណដូចថាហើយខ្ញុំកណាគិតថាអានឹងជាការទើសទាស់នឹងការគេនិយាយគ្នាឬក៏ការដូចថាគិតថាខ្លួនឯងនឹងអត់មានអីពាក់ឬក៏ច្នៃគេដែលបានដើរចេញនឹងខ្ញុំកណាដូចมันអាចបែងចែកបានដែលជគុណសូមដែលជគុណបញ្យលកន្លែងនឹងផងទៀតសំខាន់ពេលញោមដើរចេញញោមគិតថាម៉េចហេតុអីបានញោមចង់ដើរចេញញោមគិតម៉េចដូចថាដើរចេញដូចថាអត់ចង់ឮពីគេការគេអួតគ្នាអញ្ចឹងកណាទៀនឬអត់ចង់ស្ដាប់អត់ចង់ឮអត់ចង់ចូលរួមជាមួយទៅចែកជាមួយពីការអួតគ្នាអញ្ចឹងទៀនកណាបើញោមមិនពេញចិត្តដោយការទាស់ចិត្តជាមួយនឹងរឿងហ្នឹងវាជាតោសៈប៉ុន្តែបើញោមគិតថារឿងទាំងអស់ហ្នឹងដោយថាយើងសិក្សាពីសិលពីកម្មបទអីទៅយើងឃើញថាអាហ្នឹងវាជាសម្ផបលាបៈរយរាឥតប្រយោជន៍អញ្ចឹងបើយើងស្ដាប់ទៅក៏វាមិនអានអីដែរវាអត់មានប្រយោជន៍អីសម្រាប់យើងផងក៏យើងពិចារណាធម៌វិញយកធម៌មកពិចារណាថារឿងហ្នឹងវាអត់ប្រយោជន៍នៅស្ដាប់ក៏អត់ចម្រើនដល់យើងអញ្ចឹងយើងក៏ដើរចេញទៅកន្លែងមួយផ្សេងទាំងដែលយើងមិនបានថ្នាំងថ្នាក់ទេគ្រាន់តែយើងឃើញថារឿងដែលគាត់និយាយសិតតែរឿងឥតប្រយោជន៍អត់ខឹងគាត់ទេណាមួយខឹងអើយអញធុញនិយាយសិតរឿងឥតប្រយោជន៍ណាយើងអាពាក្យធុញនឹងគាត់ហ្នឹងអាហ្នឹងវាជាតោសាណាមួយទៀតយើងឃើញថាវាមិនមានប្រយោជន៍គឺយើងដើរចេញហ្នឹងដើរចេញទៅមានអ្នកខ្លះទៀតក៏គាត់ស្ដាប់តែស្ដាប់នៅក្នុងន័យពិចារណាដូចថ្មអីពេលខ្លះជេឡានជេអីលឺញាតិញោមនិយាយពីរឿងជីវិតនិយាយពីស្អីស្អីពេលខ្លះក៏ស្ដាប់ខ្លះដែរពេលខ្លះក៏ដាក់កាសត្រចៀកទៅជិះឡានតាក់ស៊ីហ្នឹងមានគេនិយាយអីពេលខ្លះក៏ស្ដាប់ទៅរឿងខ្លះវាអត់ប្រយោជន៍មែនប៉ុន្តែយើងស្ដាប់អំពីជីវិតឲ្យដឹងបាត់ពិសោធន៍ថាកុហកដែលរស់នៅហ្នឹងជីវិតរបស់គាត់មិនពេលខ្លះស្ដាប់មកតាំងពីភ្នំពេញមកដល់ពោធិ៍សាត់3ម៉ោងហ្នឹងគឺឥតប្រយោជន៍ទាំងអស់ស្ដាប់ទៅប៉ុន្តែក៏មានកំណត់ពិចារណាដែរថារឿងទាំងអស់ហ្នឹងវាឥតប្រយោជន៍ក៏ហោះជួបរឿងអញ្ចឹងជីវិតរបស់គាត់រស់នៅគឺអញ្ចឹងឯងហើយស្គាល់ថាជីវិតបែបក៏ហោះហ្នឹងបែបណាយើងគាត់ទៅចែកពីរិស្រោស៊ីខ្លះទៅពីកូនពីប្រពន្ធពីរឿងលក់ដីពីរឿងបំណុលពីរឿងស្អីស្អីពេលខ្លះក៏យើងដឹងជាបាត់ពិសោធន៍សម្រាប់យកទៅដោះស្រាយសម្រាប់អ្នកផ្សេងទៀតក៏មានហើយជាងកាលទាំងអស់ហ្នឹងបើសិនយើងមានស្មារតីគ្រប់រឿងទាំងអស់សត្វធម្មៈដែលកំពុងប្រកាន់មិនមែនរៀនធម៌ចង់ស្ដាប់តែរឿងល្អឯណាអារឿងមិនល្អហ្នឹងក៏ស្ដាប់ទៅព្រោះរឿងល្អក្តីរឿងមិនល្អក្តីវាជាអារម្មណ៍នៃចក្ខុវិញ្ញាណឬក៏សោតវិញ្ញាណដែលយើងបានលើបើនិយាយពីសំឡេងសោតវិញ្ញាណបានលើហ្នឹងវាមិនមែនយើងកំងថាត្រូវមិនឃើញត្រូវមិនលើវាលើវាឃើញវាឃើញបច្ច័យវាគ្រប់វាត្រូវកើតនឹងកើតហើយបើកើតទៅក៏យើងជាអារម្មណ៍នៃការកំណត់ធម៌ដោយព្រះរហន្តអីលោកឈោមើភិក្ខុចែកលៀបសការៈគ្នាហ្នឹងសង្ឃវៃរកៀងមកចែកលៀបសការៈគ្នាភិក្ខុអង្គខ្លះសាមណេរខ្លះស្រែកឮឮលោកម្ចាស់នេះបោះកណាអានេះទុកឲ្យឧបជាកណានេះទុកឲ្យគ្រូកណាអានេះបោះកណាអាល្អល្អហ្នឹងអីចឹងច្នៃគ្នាខ្លះទៅពោលឮមាត់ចោចចាក់ក្នុងវត្តអីទៅព្រះរហន្តលោកមើលោកឈោមើពីចម្ងាយលោកអាដាចេញលោកឃើញថារឿងហ្នឹងវាមិនមែនជារឿងមានប្រយោជន៍ទេតែលោកអាដាចេញឯងលោកឈោពីចម្ងាយហើយលោកពិចារណាធម៌
ចាណាឃើញអីតែក្នុងលោភៈពីមុនមកលោកក៏ធ្លាប់មានអញ្ចឹងដែរចិត្តចង់បាននឹងវាអញ្ចឹងហ្នឹងហើយឲ្យប៉ុណ្ណេះវាមិនគ្រប់សង់ឲ្យប៉ុណ្ណេះហើយវិខផលទេសកៈចែកប៉ុណ្ណេះហើយចែកលាបប៉ុណ្ណេះនៅតែមិនគ្រប់ចង់បានដើម្បីខ្លួនចង់បានឧបជារបស់ខ្លួនមិនមែនយកដើម្បីតែខ្លួនទេទៅចែកគេទៀតណាលោកឃើញថាហ្នឹងទោសនៃលោភៈគឺអញ្ចឹងពីមុនលោកក៏អញ្ចឹងដែរតែឥឡូវហ្នឹងអាត្មាអញអស់ហើយឃើញទេចឹងរឿងទាំងអស់ហ្នឹងវាទៅជារឿងធម្មៈដែលកើតឡើងហើយសម្រាប់យើងពិចារណាទាំងអស់បើយើងមានយោនិសោមនសិការៈថាគ្រប់រឿងទាំងអស់សតតិជាអារម្មណ៍នៃការចម្រើនអប់រំបញ្ញាហ្នឹងមិនថារឿងល្អឬមិនល្អមិនគួរស្ដាប់ឯខ្ជិលស្ដាប់ខ្លះស្ដាប់ហើយក៏យើងអាចពិចារណាធម៌បានដែរយ៉ាងបើយើងមានសតិហ្នឹងបើបញ្ញ័យពីប្រពុតវិញហ្នឹងព្រះអង្គតែជួបតែមនុស្សល្អឬក៏មនុស្សមិនល្អព្រះអង្គទៅរកតែរឿងល្អឬក៏ព្រះអង្គជួបអ្នកមានបញ្ហាព្រះអង្គទៅជួយតែអ្នកកើតទុក្ខនឹងឯងហើយបើយើងគិតថាបើយើងគិតតែអ្នកឬគេនិយាយមិនល្អជួបរឿងមិនល្អយើងគូគិតអញ្ចឹងប្រពុតអត់ទេទៅរកតែមនុស្សល្អបានកុំជួយមនុស្សអាក្រក់ថាមនុស្សអាក្រក់ឬក៏មនុស្សមិនល្អនឹងឯងជារឿងគួរសង្គ្រោះគួរសង្វេគគួរអប់រំដូចនិយាយអីចឹងពេលខ្លះគាត់និយាយចុះនិយាយឡើងគាត់មានបញ្ហាគាត់លើករាប់ពីរៀបរាប់ពីសក្តីຕົកអីចឹងទៅឱកាសហ្នឹងឯងដែលយើងគួរមានពេលបញ្ជ្រាបធម៌តាមពិតរឿងទាំងអស់ហ្នឹងបើសិនជាញោមយល់ធម៌ញោមគួរបញ្ជ្រាបគួរតែចូលមកម្នាក់ម្នាក់យល់ធម៌ឲ្យនាំគ្នាគេចចូលទៅវត្តអស់គេចលែងជួបមនុស្សអស់ហ្នឹងបានអីទៅផ្សព្វផ្សាយធម៌ហ្នឹងឯងមើលអ្នកដែនគោរពមកប្រាប់ដល់ដងទឹកហើយយើងគិតឲ្យឈឺឆ្អាលអីខ្លួនឯងចេះធម៌មិនតែសួរគេបដិបត្តិធម៌អត់ចម្រើនធម៌អត់ថាគេសួរហ្នឹងសួរដើម្បីដាស់តឿនបើយើងគិតក្នុងគំនិតទៅថាចុះខ្លួនឯងបដិបត្តិធម៌យកសុខតែខ្លួនឯងទៅទៅប្រាប់អីគេហ្នឹងហើយហ្នឹងយើងគំនិតទៅយើងថាអញ្ចឹងទៀតឃើញគេជួយប្រាប់ធម៌ថាគេមកទៅជាមួយខ្លួនហើយតាមពិតគេមានបំណងល្អហើយអ្នកដែនក៏រកអីចឹងឃើញមនុស្សកំពុងនិយាយរឿងអត្ថប្រយោជន៍កំពុងធ្វើរឿងអីមិនល្អអញ្ចឹងទៅគេសួរឯងធ្វើរឿងហ្នឹងកំពុងធ្វើហ្នឹងមានសតិអត់កំពុងធ្វើរឿងហ្នឹងគិតអីមានស្មារតីអត់ប្រសិនបើសួរទៅឃើញថាអ្នកនឹងឆ្លើយថាខ្ញុំកំពុងធ្វើរឿងហ្នឹងអត់មានគិតអីទេអត់មានស្មារតីក្នុងការគិតពិចារណាធម៌អីទេក្នុងពេលហ្នឹងគេជួយដាស់តឿនគ្នាប្រាប់ហ្នឹងឯងអ្នកត្រូវតម្កល់សតិបែបនេះគួរតម្កល់ចិត្តបែបនេះអ្នកឯងរស់នៅហ្នឹងមិនល្អទេជីវិតរបស់អ្នកឯងប្រមាថហើយជីវិតរបស់អ្នកឯងមិនមែនជាលាភទេមិនមែនជាសំណាងទេដែលកើតជាមនុស្សហើយបែរជាមិនបានយល់ធម៌បែរជាមិនបានបដិបត្តិធម៌អីចឹងទៅអញ្ចឹងគេប្រាប់ពីរបៀបនៃការតម្កល់ចិត្តទៅធ្វើបែបនេះថ្ងៃក្រោយទៅធ្វើចេះហើយម្នាក់ទៀតហ្នឹងស្ដាប់ហេតុផលទៅឃើញថាខ្លួនឯងខ្វះខាតមែនមិនល្អមែនគួរជួយប្រាប់អញ្ចឹងបានអាត្មាថាយើងអ្នកយល់ធម៌គួរទៅចូលនៅក្នុងសង្គមខ្លះដោយថ្ងៃមិញហ្នឹងអាត្មាមានកូនសិស្សមកពីភ្នំពេញប្រមាណអ្នក4អ្នកគាត់យកទេយ្យវត្ថុខ្លះមកប្រគេនសម្រាប់ព្រះសង្ឃក្នុងវត្តចាំភាសាអីហ្នឹងផងគេនតខ្លួនឯខ្លះហើយគាត់បាននិយាយ
គាត់ថាគាត់ឈប់ផឹកស្រាយូរហើយពេលតទៅយល់ធរហ្នឹងតែនៅកន្លែងការងារកន្លែងមេកន្លែងអីហៅទៅគាត់នៅតែទៅតែគាត់មិនដែលផឹកមួយគេទេហើយគាត់ចង់យកឈ្នះខ្លួនឯងថាតើជីវិតអ្នកយល់ធរទៅប្រឡូកមួយសង្គមបានដែរអត់រស់នៅមួយសង្គមដែលគេធ្វើខុសពីយើងនឹងយើងចូលមកគេបានអត់គេផឹកស្រាយើងផឹកទឹកសុទ្ធគេផឹកស្រាបៀយើងផឹកទឹកសុទ្ធណែគេនិយាយអីនិយាយទៅរឿងរបស់គេយើងនិយាយតែរឿងការងារណាដែលពាក់ព័ន្ធនឹងការងារតែណាដែលវាមើលទៅឥតប្រយោជន៍ក៏និយាយទៅគាត់ចង់ពិសោធន៍ថាតើធម៌ហ្នឹងរស់នៅមួយសង្គមបែបហ្នឹងបានអត់ជាមួយគេផឹកស៊ីក៏គាត់ទៅបានតែមិនចេះទៅទៅឯមើលការងារអីក្នុងហ្នឹងដូចថាមេច្បាយនេះអីនាំទៅក៏ទៅតែគាត់មិនទៅចូលរួមផឹកមួយគេទេហ្នឹងហើយហើយនឹងមានរឿងដតៃដតៃទៀតដែលគាត់យកធម៌ហ្នឹងទៅប្រឈមមុខជាមួយនឹងជីវិតហ្នឹងបើយើងម្នាក់ម្នាក់គិតថាយល់ធម៌ហើយមិនបាច់នៅមានមនុស្សកើតកិច្ចមួយមនុស្សគ្រប់រឿងដូចញោមថាមិនអញ្ចឹងស្លៀកពាក់ឃើញគេស្លៀកពាក់សមរម្យឯងសមរម្យជាកិត្តាមកើតគេមិនល្អកំចូលមកគេកំយាយរកគេអាហ្នឹងសិតតែបញ្ហាតើមានឱកាសណាដែលយើងផ្សព្វផ្សាយធម៌ទៅដល់ពួកគាត់កើតហើយរឿងហ្នឹងញាតិញោមសំខាន់ជាងអាត្មាទៀតអាត្មាអត់មានជីវិតទៅប្រឡូកបែបហ្នឹងហើយទៅផ្សព្វផ្សាយធម៌ជាមួយពួកគាត់អញ្ចឹងកើតទេពូនិយាយនេះនិយាយបានតែអ្នកចូលក្នុងថ្នាក់ហើយអ្នកមកចង់រៀនធម៌បាននិយាយបានតែញោមជួបមួយមនុស្សគ្រប់រឿងទាំងអស់អ្នកលក់ដូរជួបមួយមនុស្សមានបញ្ហាអីខ្លះអ្នករកស៊ីជួបមួយមនុស្សមានបញ្ហាអីខ្លះសិតតែឱកាសដែលញាតិញោមអាចបជ្រាបធម៌ពយល់ពួកគាត់បាននឹងល្អជាអាត្មាទៅទៀតយ៉ាងគួរតែចូលទៅហ្នឹងហើយប្រឡូកជាមួយសង្គមហើយយកធម៌ព្រះអង្គទៅផ្សព្វផ្សាយជាមួយពួកគាត់ទៅនឹងល្អ